ឃើញថាមេឃភ្លេងពីរបីមេច្រើនក្រិនក្រិនដែលសាក់ឡើងលើភ្នំមកមានណាឡើងរោមកបានផ្សិតពីរបីជើងមកណាហើយតែតែនឹងដោះឡើងរីកមានណាគេដើរមើលឃើញហើយផ្សិតនេះវាអត់សោះល្អមែនទេដោយសារតែនៅមរុំរាសស៊ីផងអីផងនេះបែកឃើញបែកឃើញអីខ្លះខំដើររោទៀតមានបានណាมันពីបីជើងនឹងឯងវាទៅតែដោះហើយវាអត់សូវ ភ្លេងជាប់ភ្លេងខានភ្លេងខានរាល់ថ្ងៃតែវាសុំមានដោះច្រើនទេហើយថ្ងៃនេះមិនថាទៅរកផ្សិតរកអីទេបើរកផ្សិតមិនបានថ្ងៃនេះថាដកក្បូកដកក្បូកអឺដើររកផ្សិតបានតែប្រហែលជើងនោះដើររកបន្តទៀតមានបានតែតិចទេថ្ងៃនេះហើយដើររកក្បូកក៏ថ្ងៃនេះតែចង់និយាយថាទាំង fail ទាំងអស់បណ្ដោយក្បូកក៏អត់សូវបានហើយផ្សិតក៏អត់បានទៀតបានប្រហែលជើងគឺទៅតដោះ បើថាថ្ងៃនេះឡើងភ្នំដែរមានថ្ងៃណាហត់ដូចថ្ងៃនេះទេហត់អីយ៉ាងណានេះអើយដល់ក៏ក្តៅផងអីផងឡើងណាឡើងពី10ជាង bye bye អ្នកទាំងអស់គ្នាជួបគ្នាវីដេអូក្រោយកុំភ្លេចជួយ follow ផងណាអរគុណច្រើន។